បងអូនតាគ្នាតោះឥឡូវថ្ងៃនេះយើងមកធ្វើការបេះអឺសកានេះអងបងនេះសកានេះណានេះបងអូននេះបងយត់ល្អិលណាបងនេះសកានេះនេះគេនេះបងអូននេះនេះនេះអ្នកកាត់សកានេះអ្នកអ្នកកាត់សកានេះហើយអ្នកដាំសកានេះទៀតនេះ ផ្លែអានេះពណ៌ស្វាយហ្នឹង សាច់សាច់ពណ៌ស្វាយ ដល់លើទៅខាងនោះមួយទៀតអឺតាមណាទេ តោះយើងដើរវងទេចឹងដើរវងទេតោះ យ៉ាយ៉ាមកមកតែទៀតឡាច្រើនណាស់បាទបេះមកមួយពីរមួយពីរបាទក៏បេះច្រើនទៀត នេះអូននេះសកានេះយើងណានេះ បាទនេះយកមួយកន្លែងនេះបាទ នេះបងអូនអ្នកតកាត់តកាត់ហ៎បងកុំលឿនពេកអ្នកកាន់កាមេរ៉ាដួលណា កាមេរ៉ាលឿនលឿនអូ បន្តិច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  តាមស្រួលអត់បានអត់យ៉ា អល់បងអូននេះនេះសដើមដើមសកានេះទាំងអស់នេះផ្កាបងកំតន់បងកំតន់បងនេះនេះនេះសកានេះចាប់ដើមក្តាប់តណានេះឃើញនេះនេះតោះនេះអូយបងអូនអានេះធំមែនតើបងអូនអើយនេះឃើញទេយើងបេះពេលយប់នេះធំបងអូនអានេះបងកាត់កាត់ទេនេះបងអានេះសាច់ពណ៌អីដែរ ពណ៌ស្វាយ សាច់ពណ៌ស្វាយដូចគ្នាបងអូននេះសាច់ពណ៌ស្វាយដូចគ្នាណាអូយស្អាតបងអូនអើយធំធំនេះធម្មជាតិយើងដាំខ្លួនឯងបងអូនណាអានោះធំមែនអត់ អឺ ជុំបាក់កាត់ដល់ហ្នឹងបងមូលហ្មងអឺមូលកាត់កើតទេមែនអត់ យ៉ាហូ យ៉ា ដៃ មុតដៃហ្នឹងណា បាញ់ឃើញ នេះមកបងបង្ហាញតិចមកបង្ហាញតិចមកខាញ់កាមេរ៉ាបែមកាមេរ៉ាមក នេះបាទ នេះអូយធំមែនតើបងអូននេះប្រហែលជាចូលប្រហែល6ខាំកន្លះគីឡូនេះ ចូល4ខាំណា ហ្នឹងហើយបងអូននេះនេះសម្រាប់ក្តាប់របស់យើងនេះនេះក្តាប់ទៅប្រហែលហើយជាកន្លះខែហ្នឹងនេះនេះសក្តាប់ទាំងអស់បងអូននេះសក្តាប់នេះឃើញអត់នេះសុទ្ធតែក្តាប់ទាំងអស់នេះធំធំនេះអូអាដាមនេះផ្លែច្រើនជាងគេបង ច្រើនណាស់គ្រប់កន្លែង ហើយច្រើនណាស់នេះតោះបងអូននេះសកានេះរបស់យើងហើយអាហ្នឹងសាច់ពណ៌ក្រហមទាំងអស់បងអូនណា បើសិនជាយើងអត់ដាក់ភ្លើងអីទេអត់ទៅផ្លែទេណា ចឹងទៀត បងប្អូនបាទនេះឥឡូវយើងមកបើកភ្លើងឲ្យវាដើម្បីឲ្យវាបានបាទឥឡូវ នេះបងអូននេះ នេះបាទ អូណាទៀតណាណាទៀត ភ្លើងនេះប៉ាបើកភ្លើង អញ្ចឹង អត់ល្អនេះបានល្អដួល ល្អលំអូនអានេះសាដាំសកានេះអានេះអានេះដើមថ្មីអានេះហ៎ យ៉ាបើមិនបើកភ្លើងវាទេឲ្យនេះទៅ អានេះ ណា ណា យើងត្រូវមានភ្លើងមួយសម្រាប់ឲ្យវានេះ ណែអូបងអូននោះផ្កាថ្មីបងអូនឥឡូវយើងថតផ្កាថ្មីមើលបងអូនឲ្យចាំតិច វាស្រូបទាំងយប់ទាំងថ្ងៃ នេះបងអូនអានេះផ្កាថ្មីហ៎ផ្កាវាសផ្កាវាពេលយប់ចឹងនេះនេះឃើញទេវាររីកឯនេះររីកឯនេះនេះបងអូនសសកានេះទាំងអស់អាមដើមខាងនេះកានេះកាត់ម្សាយបងអូនវាចាប់ដើមក្តឹបវាក្តឹបមកបន្តអានេះចាំដើមក្តឹបមកបន្តបន្តគ្នាចឹងទៅតោះនេះអានេះក្តឹបឲ្យឃើញអត់នេះនេះនេះបងអូនឃើញអត់អានេះតែ10ថ្ងៃទៀតបានហូបអាហ្នឹងហឹមតោះឥឡូវយើងមកមើលសកានៀករបស់យើងអ្នកកាន់សកានៀកយកទៅដល់ណាទៀតបាត់ហ៎លើតាមអ្នកកាន់សកានៀកសិនថ្ងៃនេះបេះបានតែ2បងអូនព្រោះជាទូទៅមួយថ្ងៃហ្នឹងគឺបេះរាល់ថ្ងៃបេះរាល់ថ្ងៃពេលដល់ពេលវាអស់ហ៎នេះនេះបងអូននេះអានេះផ្លូវផ្លូវចូលនេះផ្ទះកញ្ញានេះហឹមក្រោយនេះក៏ផ្ទះដែរមិញតែនេះបងអូនអ្នកសកានៀករបស់យើងក្តឹបកញ្ញានេះអានេះលើទៀតក្តឹបសក្តឹបជាប់អានេះក្តឹបហូបបានអានេះក្តឹបនេះជាប់ហើយអានេះជាប់ហើយនេះ3ណា2 3នេះក្តឹបទៀត4ហឹមណែនេះ5ហឹមណោះខណោះទៀត6នេះនៅ6ទៀតណោះខណោះចាចឹងជាប់អានេះជាប់ជាប់ទាំងអស់នេះបងអូននេះហឹមតោះឥឡូវយើងមកហូបសកាននេះរបស់យើងហឹមសកាននេះរបស់យើងនេះបងអូនអើយធម្មជាតិយើងអានេះណានេះអូយល្អបងអូនអើយនេះមុខនឹងហ្មងទៅនេះសកាននេះបងយកកបិតអូនតិចមកចិត្តអូនតិចមក ញ៉ាំហើយ ហឹមនេះបងអូនអើយនេះក្នុងម៉ែនហ្មងនេះឃើញអត់នេះបងអូនមើលទេសភាពនេះទាទាកប៉ានេះធម្មជាតិបងអូន តាបងប្អូនមើលណាឥឡូវស្កានេះបេះបាញ់មិញបាទឥឡូវជាមួយខ្ញុំចិត្តណាបាទនៅពេលដែលខ្ញុំពុះទៅយើងពណ៌អីបាទអូដឹងថាឆ្ងាញ់ហ្នឹងចាំមើលណាបងប្អូនណាអូហ្នឹងពណ៌នេះធម្មតាអូអូឡប់ អូននេះសាច់លងណែនបងបងសបកស្ដើងនេះ បាទមើលសបកបាទ សបកលងស្ដើង ជាមួយពេលយើងញ៉ាំវាទៅណា បងងើបទៅឈរញ៉ាំនោះអញ្ចឹង អូ ងើបមកញ៉ាំ មើលណា នេះ បាទរសជាតិយ៉ាងម៉េចបាទបងប្អូនអូបាទបកមកអញ្ចឹងបាទ នេះ បកមកសាច់ហ្នឹងណៃល្អបាទអឺ ឆ្ងាញ់អូនជូរអែមជូរអែមសបកគេស្ដើងទៀតណាហើយនេះ អឺ បកស្ដើងអូននេះ អានេះធម្មជាតិពិតពិតបាទ អ្នកដាំហើយអឺអ្នកបេះ បាទបែរហូបខ្លួនឯងទៀតបាទអាយ៉ាអូយនឹងប្រឡាក់អីខ្លះទេបាទតែព្រមទៅ ជូរអែមជូរអែមបងអូនអានេះតន់ទុំចូលខ្លាំងណាស់តែខ្ញុំគាត់ថាប៉ុណ្ណឹងឆ្ងាញ់នេះជូរឆ្ងាញ់ហ្មងនេះមកទៀតណាអ្នកហូបឆ្ងាញ់នេះអូនតោះឥឡូវវេនខ្ញុំម្ដងនេះណាថ្ងៃនេះមេឃអលឹមខ្លាំងបងអូនមែនអលឹមទៅភ្លៀងមកតំហឹងទឹករាំងនេះនេះ